ឥឡូវយើងមក unboxing ម៉ាស៊ីនស្ពង NAB 210ទាំងអស់គ្នានេះគឺជាសម្ភារៈស្ពងនេះគឺជាឆ្នាំងសាកឬក៏ដោយដុតភ្លើងនេះគឺជាសភៅណែនាំហើយនេះគឺជាបន្ទនាហើយនេះគឺជាម៉ាស៊ីនរបស់យើងឥឡូវយើងមកដំឡើងម៉ាស៊ីននិងមើលរបៀបប្រើប្រាស់ទាំងអស់គ្នាអញ្ចឹងយើងមកស្រាវទៅយកហើយមកខាងដោតជាប់ម៉ាស៊ីនប៉ុន្តែនៅពេលដែលបងដោតជាប់ធ្វើមូលឲ្យដូចទំនេរនៃការដើម្បីឲ្យវាជាប់ស៊ុបហើយសម្រាប់មកខាងទៀតបងត្រូវភ្ជាប់ជាមួយនឹងឧបករណ៍ឆ្ពង់ប៉ុន្តែបងប្អូនត្រូវមើលខាងណាដែលមានជើង3ប្រសិនបើបងប្អូនចង់ស្ពង់តាមមាត់ត្រូវប្រើ connector មួយនេះហើយប្រសិនបើបងប្អូនចង់ស្ពង់តាមច្រមុះត្រូវប្រើ connector មួយនេះវិញឥឡូវយើងមកកាត់សរោមប្រៃដើម្បីធ្វើការស្ពង់ទាំងអស់គ្នាអញ្ចឹងយើងមួលបើកហើយដាក់សរោមប្រៃនៅកន្លែងនេះនឹងចងចាំថាមិនឲ្យលើសគំនូដែលសរសេរ 6ml ហើយមួលបិទវិញបន្ទាប់ពីបងប្អូនបានភ្ជាប់ល្អហើយតោះយើងដំណើរការម៉ាស៊ីនទាំងអស់គ្នាអញ្ចឹងកន្លែងកនេះបងអាចសេរីផ្សែងតិចឬច្រើនទៅខាងឆ្វេងឬខាងស្ដាំបងប្អូនអាចមើលបានអញ្ចឹងបើបងប្អូនចង់ស្ពង់តាមច្រមុះផងតាមមាត់ផងយើងត្រូវប្រើឧបករណ៍ face mask នេះដែលវាមានពីរទំហំមនុស្សចាស់ផងនិងកូនក្មេងផងអញ្ចឹងកន្លែងនេះបងប្អូនអាចសេរីផ្សែងតិចឬផ្សែងច្រើនហើយកន្លែងនេះគឺជាសន្ទះដែលបងប្អូនអាចផ្លាស់ប្ដូរបានក្នុងករណីដែលបងប្អូនប្រើម៉ាស៊ីនយូរខែវាអាចស្ទះកន្លែងហ្នឹងដែរបន្ទាប់ពីបងប្អូនប្រើប្រាស់ឧបករណ៍រួចបងប្អូនត្រូវលាងសម្អាតឧបករណ៍ប្រើប្រាស់ជាប្រចាំហើយសម្រាប់ឧបករណ៍ពីរនេះយើងត្រូវលាងជាមួយទឹកក្តៅដាំពុះដោយបងប្អូនប្រើរយៈពេលនៃការត្រាំហ្នឹង5នាទីហើយនៅពេលដែលបងប្អូនត្រាំរួចហើយនៅពេលដែលយើងសល់ពេលយើងត្រូវទៅលាងឧបករណ៍ប្រើប្រាស់ផ្សេងទៀតដោយលាងជាមួយនឹងទឹកក្តៅអ៊ុនៗរួចសម្ដិលវាឲ្យស្ងួត